ីខ្ញុំនឹងច្រៀងចម្រៀងនេះតាមបីអ្នកអានីវាត្រីដែលរៀមបានជួបក្លាយរីកត្រីដែលនាំមកនៅក្នុងវិបានញាប់ញ័រក្នុងចិនដោយរូបស្រីមិនគិតអានិតដល់រូបខ្ញុំលួចសំលឹងអ្នកអានីពេលស្រីរំខ្ញុំផងទុំព្រួយខ្លួនរួយលួងរែងព្រួយក្រៀមក្រងខ្លោចសាយ៉ាងណាប្រាថ្នាសូមតែចិនទាំងក្តីបាថ្លៃមិនបែតេសូមស្រីមេតាខ្ញុំបងលេងបានកលយានបងលេងមិនបានហើយរឿងហេតុអ្វីសូមស្រីជួយឆ្លើយនៅចម្លើយយ៉ាងខ្លីបើថ្លៃមិនបែតេសូមស្រីមេតាអានីពេលស្រីរងខ្ញុំពំទុកព្រួយយ៉ាងណាប្រាថ្នាសូមតែចិត្តធក្តីបើថ្លៃមិនបែតេសូមស្រីមេត្តាខ្ញុំឈរគៀងលួយគុណខាងត្រាដូចឃើញតារារាំងសែងឆ្ងាយI'm lying